បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃណាក៏ដោយខ្ញុំបាទដែលជាតํานាងរបស់ក្រុមហូឌី ABC មានបរិធានបတ်ខ្លីមួយទៀតឲ្យលើកយកមកជំរាបជូនតកតងទៅនឹងបញ្ហាមួយទៀតគឺតកតងនឹងអុកស៊ីសែនណាអសារៈសំខាន់ឬក៏ផលប្រយោជន៍របស់អុកស៊ីសែន បាទអុកស៊ីហ្សែនបងបងបងៗបានបានស្គាល់ណាអុកស៊ីហ្សែននៅក្នុងខ្យល់របស់យើងនឹងវាមានអុកស៊ីហ្សែនបាទនៅនៅក្នុងខ្យល់ហ្នឹងវាមានកាបូនដ اي អុកស াইড ហើយនឹងពពុះអុកស៊ីហ្សែននៅពពុះកាបូនដ اي អុកស াইড ឧស្ម័នកាបូនិកហ្នឹងហើយនឹងពពុះអុកស៊ីហ្សែនយើងស្រូបយកពពុះអុកស៊ីហ្សែនបាទអុកស៊ីហ្សែននេះបើនិយាយទៅគឺថា វាគឺជាថ្នាំធម្មជាតិបាទអុកស៊ីហ្សែននេះគឺជាថ្នាំធម្មជាតិដែលមនុស្សយើងត្រូវការចាំបាច់ណាស់បាទថ្នាំ៣មុខដែលមនុស្សយើងត្រូវការថ្នាំអាហារថ្នាំទឹកនិងថ្នាំអុកស៊ីហ្សែនឃើញទេ៣ហ្នឹងអត់ចោលមួយណាបានទេហើយតាមអ្នកប្រាជ្ញបានសង្កត់បញ្ជាក់ថាមនុស្សអាចរស់បានសម្រាប់អាហារហ្នឹងគឺថា សាយសប្តាហ៍អត់អាហារ40ថ្ងៃអាចរស់បាននឹងមនុស្សយើងហ្នឹងឲ្យតែមានទឹកឲ្យមានអុកស៊ីហ្សែនដកនឹងហើមអាហ្នឹងតាមតាមទฤษฎីរបស់អ្នកប្រាជ្ញអឺប៉ុណ្ណាអត់ទឹកហ្នឹងបានតែ10ថ្ងៃទៅហើយខ្វះទឹកតែ10ថ្ងៃមនុស្សស្លាប់តែអុកស៊ីហ្សែនបើខ្វះតែ4 5នាទីស្លាប់ហើយឃើញទេបាទអុកស៊ីហ្សែនសំខាន់ណាស់អញ្ចឹងយើងយើងសិក្សាមើលអុកស៊ីហ្សែនហ្នឹងសំខាន់យល់មែនទែនកតាចាំបាច់នឹងខ្លាំងបំផុតណាខ្លាំងបំផុត អត់អាហារអីនឹងដឹងឃើញអ្នកខ្លាចអត់ធូបាហាប្រហែលរយៈចឹងទៅក៏អត់អីដែរនៅតែអាចរស់បាននៅមិនស្លាប់ទឹកនឹងក៏ចឹងដែរប៉ុន្តែបើអុកស៊ីហ្សែន14 5នាទីទៅហើយចឹងអុកស៊ីហ្សែននេះបើនិយាយទៅសំខាន់សំខាន់ខ្លាំងប៉ុន្តែកត្តាសំខាន់វាមានជាធម្មជាតិរបស់វាវវវាហើយប៉ុន្តែហេតុអីបានមនុស្សមិនសូវយកចិត្តរត់ដាក់រឿងអុកស៊ីហ្សែនហ្នឹង មន <laughs> ុស្សអត់សូវយកចិត្តទុកដាក់មកពីវាសម្បោរជាទៅមនុស្សតើមានអវ័យដូចសម្បោរហ្នឹងមនុស្សមិនសូវយកចិត្តដាក់ទេបាទរបោះសម្បោរហ្នឹងមិនមែនតែបើសិលរបោះនោះវាខ្វះខាតរបោះនោះមិនសូវមានអាហ្នឹងមនុស្សឲ្យចម្លៃយកចិត្តទុកដាក់អញ្ចឹងអុកស៊ីហ្សែននៅគៀនណាក៏ដកទាំងហើមបានកាលណាក្នុងបទគបិទជិតក៏បិទជិតទៅក៏មនុស្សនៅក្នុងរស់បានដកទាំងហើមបានបាទនៅគៀនកន្លោះកេរៀតណាវມັນដកទាំងហើមបានឃើញណាអុកស៊ីហ្សែនវាអញ្ចឹងគេណា ហើយដល់យ៉ាងមនុស្សវាអត់នេះទេវាមិនសូវខ្វល់ទេប៉ុន្តែគំភ្លេចណាការខ្វះខាតអុកស៊ីហ្សែនបន្តិចម្ដងបន្តិចម្ដងអានឹងមិនបាច់ថាខ្វះខាតខ្លាំងទេខ្វះខាតខ្លាំងយོ་មែនទេចំបោះបាត់ចិត្តអត់មែនអុកស៊ីហ្សែនទៅបាត់ហើយដូចយើងឡើងខាងដើមអញ្ចឹងប៉ុន្តែការខ្វះខាតបន្តិចម្ដងបន្តិចម្ដងនាំឲ្យកើតជំងឺនាំឲ្យកើតជំងឺជំងឺពែពន់ទៅនឹងកោសិកាហ្នឹងហើយនឹងជំងឺពែពន់នឹងមិនផ្លូវទាំងហើម ប nee. mm. <laughs> ូអុកស៊ីហ្សែនទេយើងយើងមើលដំណើរការនៃរាងកាយរបស់យើងមនុស្សយើងយើងស្រូបយកនេះស្រូបយកអុកស៊ីហ្សែននេះដូចខ្ញុំកំពុងនិយាយអញ្ចឹងស្រូបហ្នឹងទៅស្រូបយកអុកស៊ីហ្សែនយ៉ាងទៅចូលទៅសួតចូលទៅសួតអញ្ចឹងសួតហ្នឹងមានឈាមរត់មកកាត់សួតឈាមរត់មកកាត់សួតដើម្បីចាប់យកអុកស៊ីហ្សែននេះចាប់យកអុកស៊ីហ្សែនទន្ទឹមហ្នឹងក៏ប្រឡែងមកវិញនៅឧបុស្ម័នកាបូនឌីអុកស៊ីត នៅអ៊ូស្មានកាបូនិកនៅអ៊ូស្មានកាបូនីអុកស៊ីតឃើញទេអញ្ចឹងឈាមនឹងចាប់យកអុកស៊ីហ្សែនចូលទៅឃើញទេហើយប្រឡែងអ៊ូស្មានម្យ៉ាងគេហៅថាកាបូនីអុកស៊ីតនឹងមកសួតវិញដូចចេះយើងដកដង្ហើមចេញអញ្ចឹងអាកាដកដង្ហើមចេញនេះភ្លុំដង្ហើមចេញនេះអានឹងយើងភ្លុំចោលនៅពពុអ៊ូស្មានកាបូនីអុកស៊ីតប៉ុន្តែអាកាស្រូបចូលនោះយើងស្រូបយកនៅពពុអុកស៊ីហ្សែន អ្នក guess អូស្មាន់អុកស៊ីហ្សែនគេណាហើយសួរថាជក់អុកស៊ីហ្សែននេះយើងស្រូបចូលមកទៅណាអុកស៊ីហ្សែនដែលយើងស្រូបចូលហ្នឹងវាចូលទៅក្នុងឈាមព្រោះឈាមវាឆ្លងកាត់សួតយើងចាប់ដើមស្រូបចូលក្នុងឈាមហើយឈាមហ្នឹងវានឹងប្រឡែងចូលទៅកັນកោសិកាឈាមកំហោមណាដែលជួយឲ្យពពោះហេម៉ូក្លូប៊ីនហ្នឹងដើរបានល្អកោសិកាផ្សេងៗទៀតនៅក្នុងមលសរីរាង្គ ដើម្បីអីដើម្បីឲ្យកោសកាហ្នឹងវាដកទាំងហើមបានវារស់បាននៅវារស់បានព្រោះអត់មានអុកស៊ីហ្សែនអត់បានទេកោសកាកាន់តែខ្វះអុកស៊ីហ្សែនកោសកាហ្នឹងវាវត្តខុសប្រកបដៃទៅជាសាច់ដុះឥឡូវហើយទៅជាមហារាជឥឡូវហើយឃើញនេះអាហ្នឹងជាធម្មជាតិណាហើយអញ្ចឹងបានផ្នែកមួយនៃការកើតជំងឺមហារាជនេះតាមទ្រឹស្ដីរបស់អ្នកប្រាជ្ញជាពិសេសជួនជិតអាឡម៉ងដែលទទួលបានពានរង្វាន់ណូបែលហ្នឹងថាជាមូលហេតុដែលបង្កឲ្យកើតជំងឺមហារាជជំងឺសាច់ដុះឃើញទេ និងអ្នកទទួលបានពានរង្វាន់ Nobel គាត់បានអឺណែនាំអញ្ចឹងគាត់បានប្រកាសណាការខ្វះខាតអុកស៊ីហ្សែននេះគឺជាមូលហេតុចម្បងដែលបង្កឲ្យមានជំងឺសាច់ដក់ក្នុងមហារីកឃើញទេអញ្ចឹងគឺមានន័យថាយើងយកស្រូបយកអុកស៊ីហ្សែនទៅកាន់ឈាមឈាមនាំទៅកាន់កោសិកាដើម្បីធ្វើឲ្យកោសិកានឹងផ្លាស់ប្ដូរនៅនៅគេហៅថាអុកស៊ីហ្សែនណាផ្លាស់ប្ដូរនៅអុកស៊ីហ្សែនរបស់វាដូចយើងអញ្ចឹងឃើញទេយើងដកដង្ហើម អ uh, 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 ុក uh, ស៊ីស uh, ែនជូលផ្លុំចេញនៅអ៊ូស្មានកាបូនីកអ៊ូស្មានកាបូនីកអុកស៊ីតដូច្នេះយើងធ្វើយើងដកតង្ហើមបានវារស់បានគេហ្នឹងកោសិកាដូចគ្នាចឹងដែរហើយសួរអ៊ូស្មានកាបូនីកអុកស៊ីតយើកើតចេញពីណាកើតចេញពីការសម្យកណាជាជាអ៊ូស្មានគេហៅថា by product ផលិតផលបន្ទាប់ពីទឹកសំដែលកើតចេញមកមានពីរមានពពុះកាបូនីកអុកស៊ីតហ្នឹងហើយនិងពពុះហៃដ្រូហ្សែនអាយអននិយាយហៅថា ion hydrogen គេហ្នឹង បាទអញ្ចឹងអញ្ចឹងយើងក៏លើកមើលសិក្សាមើលនៅយន្តកម្មនៃដំណើរការរបស់អុកស៊ីហ្សែនគឺចឹងឯងណាមនុស្សអត់អាចខ្វះបានទេបើខ្វះខ្វះយូរទៅយូរទៅអាកោសកានឹងប្រព្រឹត្តមិនប្រកដីលើឲ្យដោយមនុស្សយើងអត់អុកស៊ីហ្សែនចឹងអញ្ចឹងកោសកាវាត្រូវការអុកស៊ីហ្សែនដែរណាត្រូវការអុកស៊ីហ្សែនដែរដើម្បីឲ្យវាប្រព្រឹត្តទៅប្រកដីឲ្យវាលូតលាស់ប្រធម្មតាលូតលាស់ប្រកដីឃើញទេ បាទហើយអ៊ូស្មាន કાર્ បូនឌីអុកស៊ីតនេះវាកើតចេញពីការសម្យោគអុកស៊ីហ្សែនរវាងកោសិកានឹងកោសិកានឹងរវាងអុកស៊ីហ្សែននឹងមានន័យងាយស្រួលស្ដាប់ថាអញ្ចេះថាកោសិកាយើងវា C អុកស៊ីហ្សែនហើយបន្ទាប់វា C ហើយវាបានបញ្ចេញនៅនៅអ៊ូស្មានកាបូនឌីអុកស៊ីតនឹងដែលយើងដកទាំងហើមចេញនឹងផ្លុំទាំងហើមចេញនឹងហើយនឹងមួយទៀតគឺហើយអ៊ីយ៉ុងអ៊ីទូសែនបើបើនិយាយប្រៀបធៀបងាយយល់បងបងប្អូនថាអញ្ចេះ ថាផោមរបស់កោសិកាអាកាបូនឌីអុកស៊ីតហ្នឹងអាយើងដកដង្ហើមចេកអាហ្នឹងផោមរបស់កោសិកាហើយអាអ៊ីយ៉ុងអ៊ីទូសែនហ្នឹងលិមួកកោសិកាបាទហ្នឹងយើងនិយាយស្ដាប់តែចឹងហើយហ្នឹងវាហូរទៅតាមឈាមចេញទៅតាមតម្រងនោមទៅអីអត់ទៅហើយនេះវាចេញតាមផ្លូវដង្ហើមឃើញទេអាហ្នឹងចឹងបើយើងសិតសោឲ្យស៊ីជ្រៅចឹងហ្នឹងណាបាទអញ្ចឹងហើយយើងយល់ពី អត្ថប្រយោជន៍របស់អុកស៊ីហ្សែនដែលវាធ្វើការនៅនៅក្នុងការធ្វើឲ្យតុល្យភាពទៅដល់កោសិកានិយាយដោយខ្លីថាវាជ ểm កោសិកាដើម្បីកុំឲ្យកោសិកានោះប្រព្រឹត្តទៅខុសប្រក្រតីប៉ុន្តែជាទូទៅការតាដែលយើងមានអុកស៊ីហ្សែនគ្រប់គ្រាន់នេះពេលខ្លះវាកើតមានចំពោះយើងពេលខ្លះមិនកើតមានចំពោះយើងទេ ពីប្រុសមនុស្សយើងអឺទោះបីថាអុកស៊ីហ្សែនវាសម្បូរបែបយ៉ាងណាក៏ដោយតាមផ្លូវដង្ហើមដែលយើងដកចូលទៅបើពេលខ្លះយើងវាមានបញ្ហាផ្លូវដង្ហើមគឺមាននេះថាបញ្ហាផ្លូវដង្ហើមវាពាក់ពន្ធសួតនឹងឯងពាក់ពន្ធរលាកសួតនឹងឯងពាក់ពន្ធកើតហឺតនឹងឯងណាកតារស់នៅកលែងដែលបិទចិត្តកតារស់នៅកលែងដែលអឺពိုးពេញទៅដោយឧស្ម័ន អឺផ្សែងពុលមួយចំនួនដែលធ្វើឲ្យខ្វះខាតអុកស៊ីហ្សែនគេណាកតាច្រើនណាកតាច្រើនណាដែលនាំឲ្យមនុស្សយើងខ្វះហើយខ្វះហ្នឹងមិនមែនខ្វះដល់ព្រ្លៀមព្រ្លៀមកម្រិតខ្ពស់ខ្វះដល់ថ្នាក់ដែលយើងដកទៅខាងឡើងតែក៏មិនមែនទេនៅដកទៅខាងបានអញ្ចឹងប៉ុន្តែវាខ្វះខ្វះម្ដងតិចម្ដងតិចម្ដងតិចរອບខែរອບឆ្នាំបាទរອບខែរອບឆ្នាំណា បើវាខ្វាស់លឿនហ្មងអានឹងមានអីយើងដឹងភ្លៀមណាខ្វាស់ពុបដកលង្ហើមលែងបានរកខ្យល់បាត់ហើយអានឹងខ្វាស់យូរមែនតើហើយប៉ណ្ណោះខ្វាស់នោះខ្វាស់តិចតិចតិចចឹងណាវីចាស់ជរាផ្លូវដង្ហើមមិនសូវបានល្អការស្រូបយកនៅសារធាតុអឺនៅនៅអ៊ូស្មានអុកស៊ីហ្សែននឹងអត់បានគ្រប់គ្រាន់ការរស់នៅក្នុងបន្ទប់បាត់ចិត្តការរស់នៅក្នុងសភាពអាប់អួរនៃផ្សែងពុលផ្សែងឡានផ្សែងម៉ូតូផ្សែងរោងចក្រសកម្ម ណ៎បោករុំចំណីអាហារមកចំនួនទៀតណ៎ក៏វាធ្វើឲ្យយើងកង្វះខាតអុកស៊ីហ្សែនលោករស់នៅក្នុងក្រំដែលសម្បូរតដោយផ្សែងពុលនឹងជាដើមឡ่ะណ៎ធ្វើឲ្យយើងខ្វះអុកស៊ីហ្សែនចឹងកង្វះខាតបន្តិចម្ដងបន្តិចម្ដងដូច្នេះជំងឺកើតឡើងហើយពោះអុកស៊ីហ្សែនទៅប្រយោជន៍វាច្រើនណាស់អាហ្នឹងខ្ញុំនិយាយជាប្រយោជន៍រួមថាវាជួយឲ្យជីវិតយើងរស់អាហ្នឹងនិយាយនិយាយប្រយោជន៍រួមធំតមកណា បានបីយើងនិយាយប្រយោជន៍ដែលសំខាន់តូចៗមានច្រើនទៀតដូចជាថាអុកស៊ីហ្សែននេះគឺជាថ្នាំបាទនិយាយដល់គ្នាថាជាថ្នាំព្យាបាលថ្នាំធម្មជាតិដល់ហ្នឹងជាថ្នាំព្យាបាលជាពិសេសគឺថាសម្រាប់ធ្វើឲ្យអសកម្មទៅដល់មេរោគដែលបង្កការលាកមួយចំនួនធំជាពិសេសក្រុមពពួកមេរោគហៅថា anaerobic virus ពពួកអឺគេហៅ virus ដែលមិនត្រូវការអុកស៊ីហ្សែន បាក់តេរីដែលមិនត្រូវការអុកស៊ីហ្សែន។អាពពួកហ្នឹងវាមានច្រើនប្រភេទមានច្រើនប្រភេទរួមទាំងមេរ៉ូផ្សិតផងដែរ។ពពួកពពួកហ្នឹងកាលណាមានអុកស៊ីហ្សែនច្រើនវាអាចអាចធ្វើការឯបានទេវាអសកម្ម។អាហ្នឹងវាបើនិយាយឲ្យងាយស្ដាប់សុកសណុកយល់ថាវាខ្លាចធ្នាំរបស់វាហ្នឹងគឺធ្នាំអុកស៊ីហ្សែនហ្នឹងឯង។ដូចយើងខ្លាចធ្នាំពុលអញ្ចឹងណា។ណាធ្នាំពុល សត្វកណ្ដោតតាមពុលសត្វផ្សេងផ្សេងអាហ្នឹងមិនមែនជាអាហារយើងណាជាថ្នាំពុលណាគេណាបើសិនតែយើងវាជាអាហារយើងដែលយើងត្រូវកាវាមានបញ្ហាអីបើនេះអត់ទេប៉ះមួយយើងគ្រោះថ្នាក់មែនចំណែកឯពពួកវីរុសអស់ហ្នឹងវីរុសមួយចំនួនហ្នឹងអាអុកស៊ីសែនហ្នឹងគឺជាថ្នាំពុលរបស់វាហើយបើបើសិនតែវាត្រូវកាពពួកអុកស៊ីសែនហ្នឹងដើម្បីរស់ប្រហែលជាយើងនេះគ្មានរស់តាត់មេរោគទេមេរោគហ្នឹងគឺថារស់ច្រើនជាងយើងទៅទៀតណា អានឧប ਿਹ ោធិហោថាបើសិនអុកស៊ីហ្សែននឹងវាជាឆ្នាំពៅកោសិកាដល់ឆ្នាំពៅណាំពៅមេរោគណាឆ្នាំជួយឲ្យមេរោគរស់វិញអានឹងអូយើងមិនដឹងយ៉ាងណាយ៉ាងណីឯងយើងរស់មិនតទេប៉ុន្តែជាធម្មជាតិពួកវីរុសអស់ហ្នឹងឯងដែលវីរុសបកជំងឺការរលាកមួយចំនួនធំហ្នឹងគឺថាវាអត់ត្រូវការអុកស៊ីហ្សែនទេខ្លាចអុកស៊ីហ្សែនកាលណាមានអុកស៊ីហ្សែនចូលទៅព្រឹបទៅដល់តាណាវាអសកម្មទៅនឹងភ្លាម គេហើយដូច្នេះហើយបានធ្វើឲ្យយើងមានសុខភាពល្អឃើញទេបាទធ្វើឲ្យមានសុខភាពល្អអញ្ចឹងយើងដកដង្ហើមស្រូបយកអុកស៊ីហ្សែនអុកស៊ីហ្សែនចូលទៅក្នុងឈាមអញ្ចឹងពេលដែលវាប៉ះជាមួយនឹងពពោះប៉ាតេរីវីរុសដែលມັນត្រូវការអុកស៊ីហ្សែនអាពួកហ្នឹងសកម្មគ្នាមកចូលទៅអាពួកហ្នឹងរត់ខ្ចាក់ខ្ចាយអស់ងាប់អស់ណាអត់អាចនឹងកកើតជាកូនជាចៅបំផ្លាញរាងកាយយើងបានទេ បាទវាមិនងាប់ក៏វាមានចំនួនតិចដែរចំនួនមួយចំនួនដែលมันអាចបំផ្លាញយើងបានដោយសារអីដោយសារអតិពលរបស់អុកស៊ីហ្សែនដែលវាខ្លាចនៃឯងឃើញណាអានឹងជាធម្មជាតិអញ្ចឹងពូពួក virus មកចំនួនធំបាទ virus មកចំនួនធំណាដូចជា virus បកកោជំងឺរលាកថ្លើមក៏มันត្រូវការអុកស៊ីហ្សែនដែរ virus អស់ហ្នឹង virus បង្កការរលាកសរសៃឈាមក៏มันត្រូវការអុកស៊ីហ្សែនដែរអឺ virus បង្កការរលាក អ uh, ឺផ្នែករោគស្ត្រីបាទក៏មិនត្រូវការអុកស៊ីហ្សែនដែរ virus ផ្សិតក៏មិនត្រូវការអុកស៊ីហ្សែនដែរនឹង virus ជាច្រើនទៀត virus ប្រកបបញ្ហារលាកពូវៀនដែលនាំឲ្យក្អួតចង្អោពុលចំណៃអានឹងក៏ក៏ជាប្រភេទ virus ដែលមិនត្រូវការអុកស៊ីហ្សែនដែរគេនេះច្រើនណាច្រើន virus ច្រើនណាដែលរងគ្រោះអឺមកដល់យើងដែលប្រកបបញ្ហាមកដល់យើងនៅពេលដែលយើងខ្វះអុកស៊ីហ្សែននេះប៉ុន្តែនៅពេលដែលយើងមានអុកស៊ីហ្សែនគ្រប់ពេលនោះ បាក់តេរីវីរុសអស់ហ្នឹងអត់អត់ធ្វើអីបានទេបាទបាក់តេរីវីរុសអស់ហ្នឹងគឺថាវាខ្លាចតែម្ដងវាអសកម្មតែម្ដងវាងាប់តែម្ដងឃើញណាអាហ្នឹងដែលយើងត្រូវយល់យល់ស៊ីជ្រៅទៅលើអវ័យដែលជាមានជាធម្មជាតិណាអានេះគឺអ្នកប្រាជ្ញសិក្សាទៅតាមគោលការណ៍ធម្មជាតិទេណាគេហៅឃើញអញ្ចឹងគេឃើញថាបើរាងកាយណាមួយមានអុកស៊ីហ្សែនច្រើនរាងកាយនោះមិនងាយឈឺទេជាពិសេសពួកពួកវីរុសបាក់តេរីទាំងអស់ហ្នឹងគឺអសកម្មណាដូច្នេះ អឺសរុបរួមទៅថាធ្វើម៉េចឲ្យត្រូវអុកស៊ីហ្សែនឲ្យមានត្រូវខ្មៃថាត្រូវខ្ជលខ្លះនាយីរហូតទៅដល់ការស្លេកពាក់ហ្នឹងបាទបើនាយីជាកាប់ពិតទៅនាយីចាំទៅថាកលែងអឺក្រលុកកលៀតគៀនកោះរបស់យើងហ្នឹងក៏ឲ្យត្រូវការអុកស៊ីហ្សែនដែរឲ្យត្រូវខ្ជលដែរនិយាយសម្ញថាឲ្យត្រូវខ្ជលបាទមិនមែនអឹបរហូតទេតែការអឹបរហូតគឺរងគ្រោះ ដោយសារពពុះប៉ាទ្រីអស់ហ្នឹងវាអាចនឹងមានកម្លាំងក្នុងការបង្កើតកូនកើតចៅបកកោការរលាយដូច្នេះយើងត្រូវចំហឲ្យវាត្រូវត្រូវអុកស៊ីសែនផងអាហ្នឹងបើយើងនិយាយដល់ខ្លីណាបាទព្រោះពួកប៉ាទ្រី virus ផ្សិតមីរុបផ្សិតអស់ហ្នឹងគេយយើងឧទាហរណ៍មើលថាឥឡូវរបស់មួយដែលយើងយកមកក្រោបឲ្យចិត្តកុំឲ្យខ្យល់ចូលបានពេលនោះរបស់ខ្ញុំនឹងប្អូម ហើយមូលហេតុដែលប្អូនដោយសារវាមេរោគសិតកើតឡើងហើយមេរោគសិតកើតឡើងហ្នឹងគឺដោយសារអីដោយសារតែពពោះមេរោគអស់ហ្នឹងវាអត់ត្រូវការអុកស៊ីហ្សែនអញ្ចឹងពេលដែលយើងបិទចិត្តពេលនោះឯងគឺថាមេរោគសិតហ្នឹងគឺមានកម្លាំងឯងបាទមានកម្លាំងបង្កើតឯងនៃប្រកបការធ្វើឲ្យខូចចំណីอาหารណាធ្វើឲ្យខូចចំណីอาหารអាហ្នឹងអញ្ចឹងអាហ្នឹងហៅថាមានរោគសិតណា អ៊ីចឹងចង់ពយលជារួមអយលអញ្ចឹងថាបើសិនយើងបើកចំហវាបើទៅបីយ៉ាងណាក៏នៅតែយូរដែរមិនងាយនឹងកាត់ផ្សិតទេត្រង់ចំណុចនេះសអបញ្ជាក់ឲ្យឃើញថាពពុះអុកស៊ីហ្សែននឹងមានអតិពលខ្លាំងណាស់ណាទៅលើពពុះអឺវីរុសបាក់តេរីមេរោគដែលមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងនិយាយសរុបរួមមកថាមនុស្សត្រូវការចាំបាច់ណាស់អុកស៊ីហ្សែនណាអញ្ចឹងយើងទីត្យាកានុវត្តនគលការនឹងផងណា សម្រាប់មនុស្សប្រុសកណ្ដុយស្រីកណ្ដុយគឺតោះយើងយល់យើងយល់ឲ្យសរុបរួមឡើងវិញទៀតថាកលុកកលៀតគៀនកោះរបស់យើងនឹងក៏ធ្វើមិនឲ្យវាត្រូវខ្យល់ផងណាត្រូវអុកស៊ីហ្សែនផងដើម្បីឲ្យដើម្បីកុំឲ្យវានោះផ្សេងផ្សេងមានរោគបាក់តេរីផ្សិតផ្សេងផ្សេងនឹងបង្កការរលាករលួយទៅដល់អវយវៈរបស់យើងនោះមានទេ បាទអញ្ចឹងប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 ងអូនគួរទៅយល់ណាអញ្ចឹងសរុបរួមមកថាអុកស៊ីហ្សែនគឺជាធ្នាំគឺជាធ្នាំណាដើម្បីព្យាបាលជំងឺជាធម្មជាតិដើម្បីធ្វើយ៉ាងណាឲ្យរាងកាយរបស់យើងហ្នឹងកុំឲ្យកើតជំងឺរលាកផ្សេងផ្សេងណាប៉ុន្តែដូចបានលើកឡើងអញ្ចឹងវាមានកត្តាច្រើនណាដែលយើងមិនមានពពុះអុកស៊ីហ្សែននេះគ្រប់គ្រាន់ណាជាពិសេសយើងកើតជំងឺ អឺផ្លូវដង្ហើមទាំងម្ដងមានរលាកសួតមានរបេងមានហឺតមានហੌតមានអីសពបែបយ៉ាងហ្នឹងហើយនឹងកតារស់នៅមួយចំនួនទៀតណាដែលយើងខ្វះខាតអុកស៊ីហ្សែនដើម្បីជួយនៅក្នុងការធ្វើយ៉ាងណាបំពេញអុកស៊ីហ្សែនក្នុងបាទអ្នកវិទ្យាសាស្ត្របានធ្វើការផលិតនៅពពុះផលិតផលដើម្បីជួយនៅក្នុងការបង្កើនឲ្យមានកម្រិតអុកស៊ីហ្សែនឲ្យបានគ្រប់គ្រាន់នៅក្នុងរាងកាយ ជាពិសេសហ្នឹងมันតាមផ្លូវដង្ហើមទេគឺតាមផ្លូវមាត់ណាតាមផ្លូវមាត់មានលេខថាម៉េចមានលេខដល់ផលិតជាប្រភេទទឹកអុកស៊ីសែននៅដើម្បីឲ្យយើងផឹកណាទឹកហ្នឹងផឹកពេលផឹកចូលទៅគឺថាវាចូលទៅដល់ពូវិនធំបាទហើយត្រូវបានស្រូបចូលទៅក្នុងឈាមឬទៅតាមឈាមมันតាមផ្លូវដង្ហើមទេឃើញឈាមរត់ទៅដល់ណាវារត់ទៅដល់ហ្នឹងនឹងដើម្បីជំនួយអាការខ្វះខាតអុកស៊ីសែនពីខាងក្រៅសម្រាប់អ្នកដែលកើត ជំងឺខ្វះអុកស៊ីហ្សែនឬក៏ជំងឺពះពន់នឹងផ្លឹកដង្ហើមបាទអញ្ចឹងផលិតផលនេះអឺអេរ៉ូប៊ីកអុកស៊ីហ្សែនបាទអេរ៉ូប៊ីកអុកស៊ីហ្សែនណាអាមួយគេហៅថាអឺណែរ៉ូប៊ីកអានេះអេរ៉ូប៊ីកអេរ៉ូប៊ីកបានន័យថាអុកស៊ីហ្សែនដល់ណែរ៉ូប៊ីកខ្វះអុកស៊ីហ្សែនអានេះមានអុកស៊ីហ្សែនគ្រប់ឃើញទេបាទអុកស៊ីហ្សែនដែលគេរៀបចំមកអឺផលិតជាដំណក់ទឹកដាក់ជាមួយទឹកផឹកដើម្បីឲ្យយើងផឹក វាមិនចូលតាមផ្លូវដង្ហើមតែចូលតាមផ្លូវប្រព័ន្ធរំលាយអាហារវាលឿនឃើញទេឥឡូវនេះការប្រើប្រាស់ដំណាក់ទឹកអុកស៊ីសែននេះគឺកត្តាចាំបាច់ណាស់សម្រាប់មនុស្សដែលមានជំងឺរលាកណាចាំបាច់ណាស់ជាពិសេសគឺរោគស្ត្រីរោគបរោះរោគស្ត្រីមេរោគផ្សិតណាចាំបាច់ជំងឺរលាកស្រោមខួរជំងឺក្អួតចង្អោនៅរលាកពូវិនពុលចំណៃណាគេចាំបាច់ត្រូវប្រើណា បាទហើយនឹងជំងឺមួយចំនួនទៀតដែលជាជំងឺដូចជាសាច់ដុះជាដើមគឺចោលមិនបានទេជំងឺមហារីកអីហ្នឹងក៏ត្រូវប្រើដែរគ្រាន់តែវាមានកម្រិតវាណាបើពួកខ្ញុំនិយាយរួមនេះជារួមទេណាអញ្ចឹងបងបងប្អូនគួរតែតែប្រើហើយជាពិសេសអ្នកដែលមានជំងឺផ្លោកដង្ហើមចាំបាច់ទៅប្រើចាំបាច់មកពីព្រោះហ្នឹងដឹងខ្វះ100%ជំងឺផ្លោកដង្ហើមមាន Hot មាន Hurt មានរបេងមានរលាកសួតណា មានទបៀតតងសួតអីយ៉ាងណាយ៉ាងណាហ្នឹងអាចជំងឺអស់ហ្នឹងវាសួតតែជំងឺបង្ហាញឲ្យឃើញថាខ្វះកម្រិតអុកស៊ីហ្សែននៅក្នុងខ្លួនហ្នឹងហើយបាទដូច្នេះចាំបាច់ត្រូវប្រើបំផុតណាសម្រាប់បងៗប្អូនៗដែលមានជំងឺអស់ហ្នឹងបាទចាំបាច់ត្រូវប្រើបំផុតមូលហេតុដែលត្រូវប្រើបំផុតហ្នឹងគឺដើម្បីបង្គ្រប់នៅការខ្វះខាតព្រោះកាលណាយើងខ្វះអុកស៊ីហ្សែនទេ អានឹងគឺជាបញ្ហាចៅតហើយសម្រាប់សុខភាពរបស់យើងជាពិសេសពពុះមេរោអោះហ្នឹងវាឡើងដៃវាអាចបកើតកូនបកើតចៅបកកោការរយលេខកាន់ទៅធ្ងន់ទៅណាកត្តានេះហើយដែលយើងត្រូវតែបំពេញជាមួយនឹងផលិតផលដែលមានស្រាប់ហើយបើយើងទៅស្រូបយកខ្យល់យកអីអាហ្នឹងគោបាទនេះបញ្ហាផ្លូវដង្ហើមយើងពិបាកទៀតពិបាកបើយើងព្យាយាមទៅអាហ្នឹងឧទាហរណ៍តែបើនៅតំបន់ដែលជាតំបន់សម្បូរទៅដោយខ្យល់អុកស៊ីសែនណាហ្នឹងគួរ បាទគួរតលេងខ្លះទៅណាតលេងកន្លែងអញ្ចឹងអញ្ចឹងវាបានសុខភាពល្អហើយបាទតលេងកន្លែងអ៊ូអគលែងផ្សែងពុលហ្នឹងឈូចសុខភាពវិញតាបើនិយាយសុខវិញខូចវិញបាទអញ្ចឹងហើយបងបងប្អូនគួរជ្រើសរើសកន្លែងដើរលេងហ្នឹងឲ្យវាសម្បូរខ្យល់អុកស៊ីហ្សែនផងបើមិនអញ្ចឹងឯងសង្កេតឃើញមនុស្សពពាក់ពពូនគ្រែទៅតែកន្លែងណាអាប់អ៊ូហ្នឹង ប uh, no, ាទគេថាទៅកឡៃអុកស៊ីហ្សែនច្រើនទៅកឡៃស្ងាត់ទៅកឡៃស្ងាត់មិនសុបាយគេថាអញ្ចឹងណាបាទប៉ះណាសុបាយអាសុបាយកើតជំងឺអាមួយវាស្ងាត់ហើយកើតអត់មានជំងឺវាមិនស្រួលជាងបាទប៉ុន្តែយ៉ាងណាក៏ដោយនៅសម័យបច្ចុប្បន្ននេះយើងមានផលិតផលចំនួន ي បើសិនតែបងបងប្អូនអូនដឹងខ្លួនថាអូឥឡូវទៅកឡៃហ្នឹងមិនសូវមានអុកស៊ីហ្សែនអាហ្នឹងផឹកអុកស៊ីហ្សែនទៅឲ្យបាទឬក៏អ្នកមានជំងឺចាំបាច់ទៅតែប្រើទៅហ្មងអត់ចោលទេ បាទបើមិនចឹងទេយើងខ្វះហើយតែកាន់តែខ្វះហើយកើតជំងឺហើយបាទអញ្ចឹងនេះគឺជាប្រធានបទនិយាយពីអត្ថប្រយោជន៍អុកស៊ីហ្សែនណាបងបងប្អូនប្អូនគួរណាស់បានប្រើហើយសួរថាជុបអ្នកអត់ឈឺប្រើបានអត់ណាឥឡូវចូលអ្នកអត់ឈឺតាមពិតអ្នកអត់ឈឺនឹងចាំបាច់ប្រើមុនអ្នកឈឺផងអ្នកដែលធ្លាក់ខ្លួនឈឺនឹងមកពីមិនបានប្រើហ្នឹងតាបាទអ្នកដែលធ្លាក់ខ្លួនឈឺនឹងគឺអ្នកអត់បានប្រើហ្នឹងឯងហើយអញ្ចឹងយើងចង់ចង់ចង់ធ្លាក់ខ្លួនឈឺហ្នឹងគេដែរនេះណា បើសិនយើងជាមនុស្សអានេះគេមានបែងចែកមនុស្សមាន3ប្រភេទមានមនុស្សឆ្លាតមនុស្សមិនឆ្លាតហើយមនុស្សមហាឆ្លាតមនុស្សអឺមិនឆ្លាតបានគេថាឈ្មោះហើយបណ្ដ oi ខ្លួនឲ្យតែឈ្មោះបន្តទៀតអានេះចឹងមានគេថាឈ្មោះហើយជាហ្នឹងជាហើយបណ្ដ oi ខ្លួនឈ្មោះតទៀត បាទហ្នឹងនិយាយពីឈឺវិញណាអាហ្នឹងមនុស្សມັນឆ្លាតតែដល់មនុស្សឆ្លាតគេឈឺឲ្យគេព្យាបាលជាឲ្យគេថែទាំបាទគេឈឺឲ្យគេព្យាបាលជាហើយគេចាប់ដើមថែទាំបើពុកគេដឹងថាមកពីມັນថែទាំហ្នឹងបានបានទម្លាក់ខ្លួនឈឺហ្នឹងអាហ្នឹងមនុស្សឆ្លាតហើយដល់មនុស្សមហាឆ្លាតគេហៅថា the smart test people នោះណាមនុស្សមហាឆ្លាតហ្នឹងគឺមនុស្សដែលមើលឃើញគេឈឺ ហើយការពៀខ្លួនកំអោឈឺទ័នបាទឥឡូវមើលមើលមនុស្សឆ្លាតมันឆ្លាតយ៉ាងម៉េចមើលកែសាក់រំលឹកពាក្យហ្នឹងមនុស្សដែលมันឆ្លាតហ្នឹងគឺមនុស្សឈឺឲ្យជាឲ្យអត់ថែទอมនេះព្រោះគាត់អត់ដឹងថាគាត់អត់ថែទอมហ្នឹងមកគាត់ឈឺហ្នឹងអញ្ចឹងគាត់អត់បានកែ nó អាចបានកែអាកំហុសបែបហ្នឹងដល់មនុស្សដែលគេឆ្លាតហ្នឹងក៏មនុស្សគេកែថាអូអញដោយសារតារឿងឈ្មោះហ្នឹងតាអត់ថែតួមហ្នឹងតាបានធ្លាក់ខ្លួនឈឺឥឡូវក៏ឲ្យឈ្មោះតទៀតអញ្ចឹងថែតួមច umn ៃមនុស្សមហាឆ្លាតឃើញគេឈ្មោះហើយមិនចង់ឲ្យខ្លួនធ្លាក់ខ្លួនឈឺតាមរយៈការថែតួមមកហើយគេណាអញ្ចឹងអញ្ចឹងសិសក៏អញ្ចឹងដែរសិសដែលឆ្លាតសិសដែលមិនឆ្លាតគឺសិសដែលធ្វើខុសហើយអត់កែបាទ ជាងកាលធ្វើគណិតវិជាអីខុសចឹងទៅអត់ប្រុំកែទេអត់ដឹងថាអូអានឹងគ្រូកំណែឲ្យហိုင်းអត់មើលយល់ទេអញ្ចឹងស្អែកឡើងខុសទីខានស្អែកឡើងខុសទៀតខៃខលខុសទៀតតែមនុស្សសិស្សដែលឆ្លាតហ្នឹងគឺថាពេលដែលធ្វើខុសឲ្យគ្រូកែបញ្យល់គាត់ចាំច្បាស់ណាស់ហ្មងថាអូអានេះមកវិញចេះតាណាអានោះមកវិញចេះអញ្ចឹងអត់ខុសរេទូបីលំហាត់មកក្រៅស្តៀងរៀងគ្នាធ្វើត្រូវទៅងអស់ដល់សិស្សដែលប្រកែបំផុតឆ្លាតបំផុតនៅមិនទាន់ខុសខ្លួនឯងឯងមើលគេ គោគោកែមកអញ្ចឹងអញអញដាច់ខាត់គឺត្រូវតែគំអោឆ្លាក់ខ្លួនខុសតាន់ណែឃើញហ្នឹងអញ្ចឹងគាត់រៀនល្បិចពីគេភ្លៀមណែគាត់ឆ្លាតនឹងមិនអោយមិនអោយខុសខុសតាន់ហ្នឹងអញ្ចឹងបន្ទុកហ្នឹងគាត់ដប់ដប់រហូតអាហ្នឹងអញ្ចឹងចង់ប្រៀបធៀបឲ្យយល់អញ្ចឹងណាជំងឺក៏អញ្ចឹងដែរបាទហើយដូចនេះហើយបងបងបងអូនទាំងអស់ណាគួតែថែទាំហើយបើជាហើយឈឺហើយក៏យើងត្រូវថែទាំគំអោឆ្លាក់ខ្លួនឈឺទៀតសម្រាប់អ្នកមិនតាន់ឈឺហ្នឹងគឺចាំបាច់ត្រូវការពីហើយជាពិសេសអ្នក ចង់កិច្ចផុតអំពីជំងឺសាច់ដុះជំងឺគិះជំងឺមហារិកអានឹងត្រូវប្រើហើយណាចាំបាច់ណាស់ហើយបើអ្នកមានជំងឺផ្លូវដង្ហើមគ្រប់ប្រភេទទាំងអស់អានឹង100%ត្រូវប្រើហើយบ่អត់ប្រើអត់បានទេបាទអត់បានទេគ្រូធ្នាក់បាទអញ្ចឹងនេះគឺជាវិធានបទតកតងទៅនឹងអឺអត្ថប្រយោជន៍របស់អុកស៊ីហ្សែនណាអុកស៊ីហ្សែនមានអត្ថប្រយោជន៍ច្រើនតែខ្ញុំលើកសង្ខេបសង្ខេបសារជាថ្មីឡើងវិញឲ្យបងបងប្អូនបានជ្រួតជ្រាបពីរឿង បាទអុកស៊ីហ្សែនហ្នឹងពីព្រោះមនុស្សយើងវាមិនស្ូវយកចិត្តដាក់ដើម្បីបកើនអុកស៊ីហ្សែនទេបាទដោយសារដោយបានលើកឡើងវាសម្បូរពេកមនុស្សតែសម្បូរពេកលែងខ្វល់លែងលែងរវល់អីហើយបាទបើណាកន្លែងខ្វះខាតនោះអ៊ំថាឥឡូវយើងមើលមើលបាទខ្វះខាតហ្នឹងក៏ថាអូបាទគឺស្វាហ្វស្វ័យណាស់អត់សម្បូរណាដែលសម្បូរពេកលែងដូចដូចចាស់ចាស់រយៈច្រើនយូរណាស់ចាស់ចាស់អីយើងគគគ្នាហ្នឹង យើងធ្វើនំអីច so ឹងតិហោណានំបច្កប់អីចឹងទៅបើតែទីញគេនិយាយពីក្លៀនឆ្ងាញ់នោះឆ្ងាញ់ប៉ុន្តែពេលតែធ្វើខ្លួនឯងអត់អត់មានចង់យ៉ាងច្រើនទៅទូទៀនមកចងវាយអីហ្នឹងហើយបើតែទីញគេអូ Facebook ទីញគេវាខ្វះខាននោះទីញគេខ្វះខានចឹងចឹងឆ្ងាញ់ណាមិនល្មមមិនគេឆ្ងាញ់ដែរហ្នឹងហើយដល់ពេលតែខ្លួនឯងសបោនោះធ្វើម្ដងម្ដងបនទៀនអីយ៉ាងណា នៅពេញពេញក្រចៃនឹងគ្មានតែណាគេដូចថាអូប៉ៃតៃអីខ្លាំងអីទេលមមលមមនឹងអញ្ចឹងអាសបោះរបស់សបូរនឹងវាមិនសូវមានតម្លៃហើយដោះរបស់ដែលអត់សបូរនឹងតម្លៃខ្លាំងណាឥឡូវសាកមើលសាកយើងខ្វះខាតអុកស៊ីហ្សែននៅលើពិភពលោកនឹងមើលតិចហោរវាមានដែនកំណត់នៃនៃការខ្វះខាតមើលឥឡូវថានៅកលែងប្រទេសផ្សេងៗមិនសូវមាននេះសបូរតែស្រុកខ្មែរតិចហោរអញ្ចឹងណាអុកស៊ីហ្សែននឹង បិមនុស្សនឹងរត់មកស្រុកខ្មែរគ្រប់គ្នាឥឡូវហូរកន្លែងនៅម្បានលើនឹងមកដកដង្ហើមយកអុកស៊ីហ្សែនឧបមាថានៅគេនោះអត់មានទេមានតិចឃ្លាក់នៅសល់30 40%ហើយយើងនេះ100%ពេញឧទាហរណ៍អញ្ចឹងណាបងមនុស្សរត់មកនៅទីនេះឥឡូវនឹងគ្រប់គ្នានឹងមកដីនៅម្បានលើនឹងតែវាអញ្ចឹងអាហ្នឹងរបស់ដែលយើងអត់សម្បូរអ៊ីចឹងឧទាហរណ៍ទេណាអាហ្នឹងដូចគ្នាអញ្ចឹងហើយបានថាមនុស្សមិនសូវយកចិត្តទៅដាក់អុកស៊ីហ្សែនដោយសារវាសម្បូរប៉ណ្ណិកុំភ្លេចណា complex ថាយើងកើតជំងឺមួយចំនួនគឺជំងឺខ្វះអុកស៊ីហ្សែនតែយើងអត់ដឹងខ្លួនឯងខ្វះទេបាទយើងអត់ដឹងខ្លួនឯងខ្វះអុកស៊ីហ្សែនទេដូច្នេះអានឹងជាគ្រោះថ្នាក់ណាស់ហើយដោះដោះស្រ័យយើងដោះអត់ចេញទេរោគកឡែងដោះមិនឃើញទេព្រោះមិនដឹងតើមូលហេតុអីណាអញ្ចឹងជំងឺផ្លូវដង្ហើមមិនដាច់ខាតហើយទោះបីថាយើងមិនជំងឺផ្លូវដង្ហើមក៏ដោយគេត្រូវប្រើបាត់ទៅហើយអាអុកស៊ីហ្សែនហ្នឹងនោះបាទនិយាយគោលការណ៍ធម្មជាតិគេត្រូវការប្រើហើយព្រោះមនុស្សយើងតែចាស់ទៅផ្លូវដង្ហើមខ្សោយយ ឆាប់ហត់នឹងណាអញ្ចឹងក៏ខ្វះអុកស៊ីហ្សែនត្រង់ទ្រេយរបស់សួតនឹងសំបីតថងសួតនឹងក៏វាមិនមែនមូលថ្លាដូចក្មេងទេវាទៅវិចវោចខាងក្នុងនឹងថតមិនជឿបាទថងសួតដែលដែលល្អនោះគេព្រៀបដូចជាកោមផ្លែបាយតំពាំងបាយជូរអញ្ចឹងអានឹងថងសួតដែលល្អអានៅធ្លោះថ្លា បាទនៅរៀងមូលតវែងនឹងអានឹងថងសួតដែលគេល្អនៅប៉ោងរីកក្ររអហើយដល់ថងសួតមនុស្សចាស់វាមិនទៅល្អវាក្វិចកបោចវាកពិតដោយអាត្បៀងបៃឈូប្លាយត្បៀងបៃឈូដែលគេទុកចោលមួយទឹកពីទឹកឯហ្នឹងវាយ៉ាងណាឧទាហរណ៍ព្រាបធាបអយលយ៉ាងណាដល់យ៉ាងអាចការដាក់អុកស៊ីសែនវាអត់បានច្រើនគ្រប់គ្រាន់ទេ ណេកត្តាការដាក់អុកស៊ីហ្សែនដល់បានក្រពាន់នេះនាំឲ្យអុកស៊ីហ្សែនចូលក្នុងសូដក៏បានក្រពាន់ដែរឃើញទេក្នុងកោសិកានេះចង់ប្រៀបធៀបឲ្យយល់ពីផ្នែកខាងក្រៅណាបាទអញ្ចឹងបងបងប្អូនគួរណាស់ប្រើបាទគួរណាស់ប្រើណាបើមិនអញ្ចឹងទេជំងឺយើងបំបាក់ហើយណា បាទចឹងសូមអរគុណច្រើនចំពោះបរិធានបတ်ក្រោយមួយនេះខ្ញុំក៏នឹងលើកត្រួសត្រាសាជាថ្មីម្ដងទៀតឲ្យបងៗបងប្អូនមានការយល់ដឹងអំពីសេចក្តីត្រូវការរបស់អុកស៊ីហ្សែនផលប្រយោជន៍របស់អុកស៊ីហ្សែនបាទខ្ញុំបាទសូមអរគុណហើយកុំភ្លេចជួយ share តតគ្នានិងជួយណែផ្ដល់ចំណេះដឹងតតគ្នាផងឲ្យប្រធានបတ်ក្រោយៗនឹងលើកយកមកជម្រាបជូនបន្តទៀតប៉ណ្ណោះកុំភ្លេចលេខទូរស័ព្ទភ្លេចប្រាប់ណាបើមិនបងៗបងប្អូនត្រូវការ ដំណាក់តម្ដងសួរនោមរឿងរาวសុខភាពលេខទូស័ព្ទមាននៅខាងដើមហ្នឹងក៏មានបាទនៅក្នុងសាំនេលហ្នឹងដែលដាក់ក្នុង YouTube ហ្នឹងក៏មានហើយនឹងទូស័ព្ទខ្ញុំជម្រាបជូនម្សាទៀតមាន3ប្រព័ន្ធលេខដូចគ្នាគឺ012 98 11 25 015 98 11 25 088លេខ8 981125ណាអឺលេខដូចគ្នានេះក៏ទុយដែរដូចគ្នាខុសតាប្រព័ន្ធខាងមុខហើយនឹងអឺមាតហ្វូន088ហ្នឹងតែលេខ8មួយទៀតទៅបាទអញ្ចឹង981125ណាបាទអញ្ចឹងសូមអរគុណកុំភ្លេចជួយ share video តតគ្នាសូមជម្រាបលាជួបគ្នានៅពិធីនបត្តិក្រោយៗបាទ